ចាសសិរិសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសត្រឹមតែ2សប្តាហ៍កន្ចាត់ស្នាមចាសកន្ចាត់ដល់បញ្ហាស្នាមនឹងធ្វើឲ្យស្បែកយើងហ្នឹងគឺទន់មាត់រលោងតែម្ដងស្នាមសន្លាក់គឺជាបញ្ហាដ៏ធំមួយសម្រាប់សម្រស់របស់លោកអ្នកវាធ្វើឲ្យសម្រស់ស្បែករបស់អ្នកនឹងគឺធ្លាក់ចុះជាពិសេសវាធ្វើឲ្យអ្នកនឹងពិបាកក្នុងការបិទបាំងពីខ្សែភ្នែកអ្នកដទៃចាជាពិសេសគឺអ្នកដែលនៅក្បែរខ្លួនយើងតែម្ដងគឺចំពោះយើងដែលមានមុខស្មាក់ស្នាមមានមុខមិនថាស្នាមអ្វីក៏ដោយគឺយើងតែងតែមានផលពិបាកច្រើនមិនថាស្នាមមួយនេះជាស្នាមដោយសារអ្វីនោះទេមានវិធីមួយអាចជួយលោកអ្នកបានអ្នកគ្រាន់តែអាចចាស់គ្រាន់តែអានឬមួយក៏យើងអាចស្ដាប់ទាំងអស់គ្នាហើយធ្វើតាមអ្វីដែលបានរៀបរាប់នៅខាងក្រោមនេះជារៀងរាល់ថ្ងៃនោះស្នាមសន្លាក់ដែលមាននៅលើផ្ទៃមុខព្រមទាំងស្បែករបស់លោកអ្នកនឹងរលាយបាត់ក្នុងរយៈពេលដ៏ខ្លីមួយចាស់ចំពោះអ្នកដែលមានបញ្ហាស្នាមមិនថាស្នាមពីអ្វីក៏ដោយចាឬមួយសន្លាក់ពីអ្វីក៏ដោយមិនថាមុខឬមួយក៏តួខ្លួនរបស់យើងទេគឺយើងមានវិធីសាស្ត្រចាអាចព្យាបាលបានជាតែម្ដងមិនបាច់មានស្នាក់ស្នាមអ្វីទៀតឡើយរីឯគ្រឿងផ្សំនោះគឺមានទី1គឺទឹកខ្មុំ1ស្លាបព្រាបាយទី2គឺប្រេងអូលីវ1/4នៃស្លាបព្រានឹងទី3គឺប្រេងឡាវែនឌឺចាគឺប្រេងឡាវែនឌឺចំនួន3ទៅ4ដំណក់និងទី4នោះគឺប៊ីកាកៅ1/4កូនពេញចាគ្រឿងផ្សំគឺមានតែ4មុខតែប៉ុណ្ណោះចាចំពោះអ្នកដែលចង់បំបត្តិស្នាក់ស្នាមអីគឺយើងអាចអនុវត្តនៅតាមរូបមន្តចាវិធីមួយនេះហើយគ្រឿងផ្សំគឺមាន4មុខចាការណែនាំមានដូចជាទី1សូមដាក់កំដៅប៊ីកាកៅឲ្យរលាយដោយការដាក់ចូលទៅក្នុងកូនចាន1បណ្ដាតក្នុងឆ្នាំងទឹកក្តៅ1ចាគឺយើងដាក់បណ្ដាតក្នុងឆ្នាំងទឹកក្តៅ1ក្រោយពីប៊ីកាកៅ1នេះរលាយសូមបន្ថែមទឹកខ្មុំនិងបន្តក់ប្រេងផ្កាឡាវែនឌឺចូលរួចកូរគ្រឿងផ្សំទាំងអស់នោះឲ្យបានសព្វគ្នាចាឲ្យបានសព្វគ្នាល្អបន្តមកយើងរងចាំឲ្យរបាយធម្មជាតិមួយនេះចុះត្រជាក់និងរងចាំឲ្យវាកកប្រហែលជា15នាទីទៅ20នាទីនៅពេលដែលវាកកក្នុងចាស់កកអ្នកអាចផ្ទេវាចូលទៅក្នុងកូនក្រឡណាមួយដើម្បីងាយស្រួលយកមកប្រើប្រាស់គឺក្រឡអ្វីក៏ដោយដែលយើងគិតថាវាពេលយើងយកមកប្រើប្រាស់គឺមានភាពងាយស្រួលសូមលាបក្រែមធម្មជាតិមួយនេះលើស្បែករបស់អ្នកប្រចាំត្រង់កន្លែងដែលមានស្នាក់ស្នាម
ជារៀងរាល់ថ្ងៃឲ្យបាន2ដងក្នុងមួយថ្ងៃចាគឺនៅពេលព្រឹកនិងពេលរសៀលលើសពីនេះទៅទៀតក្រៅពីអាចកម្ចាត់ស្នាមសន្លាក់បានហើយក្រែមមួយនេះក៏អាចជួយអ្នកក្នុងការបណ្ដុះរោមចិញ្ចឹមឲ្យក្រាស់និងមានសុខភាពល្អផងដែរចាចំពោះអ្នកដែលចង់បំបត្តិស្នាក់ស្នាមឬមួយចង់ចាបំបត្តិនៅស្នាមអវ័យក្តោយមិនថានៅលើមុខរបស់យើងឬនៅដល់តាមដងខ្លួនរបស់យើងទេគឺយើងមានវិធីសាស្ត្រអាចព្យាបាលបានហើយចាគឺបាត់អស់រលីងតែម្ដងគ្រាន់តែប្រើរូបមន្តមួយនេះតែប៉ុណ្ណោះនឹងជួយឲ្យយើងនឹងមានសម្រស់កាន់តែស្រស់ស្អាតមិនបាច់ព្រួយបារម្ភថាអ្នកឆ្ងាយឬមួយអ្នកនៅក្បែរខ្លួនយើងគេមើលមកយើងថាយើងនឹងរៀងនឹងមានស្នាក់ស្នាមអីទៀតចឹងតែពេលនេះគឺយើងមានវិធីសាស្ត្រអាចបំបត្តិបានហើយចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា